ចំពោះអ៊ំដែលគេហៅថាប៉ុលពតជាឃាតករអញ្ចឹង តើអ៊ំចាត់ទុកយ៉ាងម៉េចដែរ? បាទ ខ្ញុំថាគាត់ជាអ្នកស្នេហាជាតិ ពីព្រោះមើលប្រវត្តិរូបគាត់ជាអ្នកស្នេហាជាតិ មិនមែនជាឃាតករសម្លាប់មនុស្សណា។ ដូចថាអ្នកផ្សេងផ្សេងច្រើន ដូចថាប៉ុលពតគេច្រើនចោទថាគាត់ជាឃាតករ តែចំពោះអ៊ំមានទស្សនៈផ្សេង បាទ ខុសពីអ្នកផ្សេង បាទ គឺបានអ៊ំមានទស្សនៈថាប៉ុលពតនៅតែគ្រប់គ្រងប៉ុលពតដដែល ពីព្រោះខ្ញុំឃើញប៉ុលពតក៏ស្រឡាញ់ជាតិ ក៏សម្រាប់ពួកក្បត់ណា ក៏មានសម្រាប់ប្រជាជនណា គាត់เป็นសម្រាប់ប្រជាជនណា សម្រាប់ពួកអាក្បត់វាសម្រាប់។ ចំពោះអ៊ំគេថាប៉ុលពតជាឃាតករ បាទ តែចំពោះអ៊ំទស្សនៈគេដែលគេថាប៉ុលពតជាឃាតករយ៉ាងណាទស្សនៈអ៊ំ? ខ្ញុំថាមិនមែនឃាតករ ឃាតករគឺសម្រាប់មនុស្សដែលមិនមានទោសមានភ័យអី សម្រាប់តែហេតុផល អាហ្នឹងឃាតករ។ សូមអ៊ំបញ្ជាក់ផងថាប៉ុលពត បាទ តែប៉ុលពតក៏មិនមែនឃាតករទេ ក៏សម្រាប់ដោះស្រាយមនុស្សដែលក្បត់ជាតិ ក្បត់ប្រជាជន លក់ដីឲ្យបរទេស អាហ្នឹងគឺថាប្រហែលនិយាយមើលទៅ មើលចំហវៀតណាម ស្គាល់ដឹងចំហវៀតណាមច្បាស់ទេ ប្រហែលសិតប្រហែល100ឆ្នាំហើយដែលគេចង់យកលេបកម្ពុជា។